ធ្លាប់រាល់ដងបេះពួនថ្ងៃនេះមកប្លែកមកឲ្យបងប្អូនមើលទៅប្លែកម្ដងបងប្អូនថ្ងៃនេះមកបេះកឆែតម្ដងព្រោះដោយសារអីបងប្អូនខែ7ខែ8ទឹកចូលទៅពេលអញ្ចឹងមុនខែ7ខែ8ខ្ញុំបេះកឆែតនឹងយកទៅស្ទូងនៅដីស្រែអញ្ចឹងបងប្អូនទៅពេលហើយពេលទឹកលិចទឹកចូលមកវាចាប់ដើមស្រួលទឹកខ្ចីណាបងប្អូនអើយខ្ចីហើយស្រួលហុកឆ្ងាញ់ណាស់ហុកឆៅបងប្អូនសួស្តីបងប្អូនអរគ្នាថ្ងៃនេះ ទនេពីលក់ត្រីឥឡូវមករៀងថ្ងៃមេឃវាថាវាអត់ទាន់ភ្លៀងឥឡូវខ្ញុំចាប់ផ្ដើមមកបេះកឆែតយកទៅធ្វើពូជនៅផ្ទះនោះបងប្អូនកន្លែងដីជួរកន្លែងដីដាំតកួនហ្នឹងបងប្អូនដាក់តកួនពាក់ការ៉ាកឆែតពាក់ការ៉ាឥឡូវនេះបងប្អូនមើលកឆែតសុទ្ធតែកឆែតឆែតណែនវារួមទៅឡើងណែនហ្មងឥឡូវយើងមកបាត់ទៅធ្វើពូជបងប្អូន អូមកកណូ បងប្អូនអើយនេះនេះបងប្អូនយកវាទៅស្ទូងនៅដីលៀផាផុកផុកណាហើយទៅពេលខែទឹកឡើងមកទឹកចូលមកវាជ្រុះទឹកបេះទៅល្អខ្ចីបងប្អូនអើយអានេះគេហៅឆែតឈើបងប្អូនតែដល់ពេលទឹកចូលទៅទឹកចូលបងប្អូនវាដោះមកដូចឆែតនេះចឹងជ្រុះទឹកស្អាតអត់មានពងអត់មានអីទេខ្ចីនេះ អូប៉ះវាស្វិតដែរ វាក្រាបវាដូចមិនដឹងដល់ពេលមនុស្សប៉ះយ៉ាងទៅក្រាប អូនៅច្រើនទេ បងប្អូនអើយនេះមើលបានទឹកចូលមកខ្ចីណាស់បងប្អូនជ្រក់ទឹកល្អហើយខ្ចីណាស់បេះយកធ្វើពូជបងប្អូនហើយដល់ពេលខែទឹកឡើងមកវាលិចទៅខ្ចីវារួមទៅជ្រក់អុកឆៅឆ្ងាញ់ហ៎បងប្អូន ចៃសេទៅមកកណូ នេះបងប្អូនអើយខ្ញុំបេះយកទៅធ្វើពូជតែអត់ដឹងថារស់ហត់ទេព្រោះដែរដាំអាអត់ពងអីចឹងណាធ្លាប់រដងបោះអាមានពងអាសសខ្ញុំកាត់សល់ពីខ្ញុំចងដុំហ្នឹងដាក់តែបន្តិចទៅដុះឡើងពេញវាពេញការដូចវាថាឡើងត្រប់ច្រើនណាឥឡូវសាកដាំអត់មានពងនឹងរស់មិនដឹងអីក៏អត់ទេបងប្អូនអើយប៉ុន្តែបងប្អូនច្រើនណាស់ណាបើមានតែទឹកចូលអីមកឡើងណែនហើយឡើងពេញហ្មងហើយជ្រក់ទឹកមិនបាច់ទាំងគិតនេះជ្រុលជ្រូតយកហ្មងបេះយកធ្វើពូជបងប្អូនអើយសិតតែកឆែត នៅក្រោយល្អល្អនោះចៃសេ ទៅឡើងឡើងឡើងថប់ហ្មងសិតតែកឆែត នៅក្រោយនោះ ថ្ងៃនេះបានមកផ្ទះពីថ្ងៃអីចឹងបងប្អូនមេឃអត់ភ្លៀងអត់អីរហដងមកអត់ទាន់បានពីរួមចង់បេះបេះកើតដោយសារអីមកវាថាមកអត់ទាន់មេឃពីភ្លៀងមុនអីចឹងតែពេលភ្លៀងទៅអត់ហ៊ានចោកបេះទេវាដីបៃបាច់ខ្លាច់ខ្លាច់តកើខ្លាច់អីចឹងតែពេលនេះក្តៅល្អណាស់បងប្អូនថតទាំងហាថ្ងៃហ្មងបងប្អូនដោយសារតែហាថ្ងៃដោយសារចង់បានកឆៃធ្វើពូជអីចឹងបងប្អូននេះបងប្អូនមើលទៅនេះល្អតែវាអត់ស្រួលទឹកទេតែពេលវាស្រួលទឹកទៅឡើងខ្ចីញ៉ៃបងប្អូន នេះខ្ញុំបេះយកទៅខ្ញុំមិនដឹងថារួមហួឲ្យបងប្អូននេះសាកល្មងដែរហ្នឹងព្រោះដងធ្លាប់តែចងកឆែតពងអាឆែតមានពងអីចឹងណាខ្ញុំបេះគឺសល់គុលខ្ញុំបោះចោលតាមបន្លាយតាមអីវាដុះឡើងថប់ច្រើនជាងហ្នឹងទៀតបងប្អូនតែឥឡូវសាកបោចអាហ្នឹងទៅដាំព្រោះអីវាគៀកខែទឹកឡើងអីចឹងខ្លាចតែវាឡើងទៅយើងដាំអត់ទាន់អញ្ចឹងយើងដាំមុនខែវាឡើងព្រោះអីស្រុកខ្ញុំតែខែ8អីទឹកវាឡើងរៀងខ្លាំងអីចឹងណាតែជាងយើងដាំមុនខែទៅវាបានបេះ យកទៅផ្សារល្អល្អអីចឹងហើយនេះបងប្អូននេះសិតតែប្រឆែតឆែតល្អបងប្អូន។